ខ្ញុំចង់និយាយថានៅក្នុងសម័យនេះណាស្រីស្អាតប្រុសស្អាតមានច្រើនណាស់រាប់មិនអស់ទេហើយកន្លែងដែលខ្ញុំចង់ឲ្យទៅមើលក៏មានច្រើនកន្លែងដែរទៅមើលកោះនរាទៅមើលកោះពេជ្រទៅមើលនៅអ៊ីអនទៅមើលនៅផ្សារជីបម៉ុងទៅមើលនៅមាត់ទន្លេទៅមើលនៅកន្លែង Walk Street ទៅមើលនៅកន្លែងកំសាន្តទៅមើលនៅរមណីយដ្ឋាន ទៅមើលក្នុងហាងទៅមើលក្នុងក្លឹបទៅមើលនៅក្នុងកន្លែងច្រៀងខារ៉ាអូខេអត់ខ្វះទេទៅមើលបាទអត់ខ្វះទេក៏ប៉ុន្តែសួរថាយើងច្បាស់លាស់ជាមួយអ្នកណាហើយច្បាស់លាស់ជាមួយគេតើគេអាចផ្ដល់អនាគតល្អដល់យើងវិញអត់គេច្បាស់លាស់អត់គេនឹងថឹងអត់នឹងណអត់ឬក៏គាត់តែចង់សប្បាយបាទគិតតែមែនតើរឿងហ្នឹងកុំឲ្យខាតពេលកុំឲ្យជីវិតរបស់យើងមានកូនមួយកូនពីរស្រាប់តែរត់ទៅរកអ្នកណាផ្សេងទៀតចប់ហើយជីវិតហ្នឹងធ្លាក់នរកទាំងរស់។